រក្សាចិត្តចិត្តអ្នកហោះហើរទៅណាអ្នកត្រូវតាមដានចិត្តអ្នកជាប្រចាំបើចិត្តខឹងក៏ដឹងថាចិត្តកំពុងខឹងហើយមិនថយល្បឿនកំហឹងបន្តិចមកបើចិត្តចំណែនដឹងថាចិត្តកំពុងចំណែនហើយទាញវាឲ្យចេះអបអរសាទរគេវិញបើស្ដាយក្រោយដឹងថាចិត្តកំពុងតែស្ដាយក្រោយហើយទាញវាត្រឡប់មកវិញប្រាប់ថារឿងហួសទៅហើយកុំស្ដាយអីបើចិត្តរីករាយចិត្តល្អចិត្តមេត្តាចិត្តបុណ្យក៏ដឹងថាចិត្តទៅល្អហើយព្យាយាមចម្រើនចិត្តប្រភេទនេះឲ្យបានច្រើនធ្វើជាប៉ូលីសតាមដានចិត្តអ្នកនាំឲ្យវាគិតរឿងត្រូវរឿងល្អល្អទើបមិនសូវស្មុគស្មាញហើយមិនសូវមានទុក្ខកុំធ្វើជាជនរងគ្រោះឲ្យចិត្តធ្វើបាបអ្នកតាមចិត្តឡើយត្រូវបង្កើនស្មារតីធ្វើជាម្ចាស់ធ្វើជាអ្នកបញ្ជាចិត្តវិញហ៊ានទទួលយកការពិតជីវិតអ្នកណាក៏មានបញ្ហាដែរពេលខ្លះជួបរឿងល្អពេលខ្លះជួបរឿងមិនល្អជារឿងធម្មតានៃជីវិតគ្មានអ្នកណាអាចជៀសរួចទេបើជួបរឿងល្អទទួលយកទៅតែកុំអកុំអួតពេកព្រោះអ្វីៗមិនទៀងទាត់ទេហើយបើជួបរឿងមិនល្អវិញក៏កុំមួម៉ៅពេកអីជីវិតគឺអញ្ចឹងឯងពេលខ្លះបានដូចចិត្តពេលខ្លះមិនបានដូចចិត្តទេត្រូវហ៊ានប្រឈមមុខដោះស្រាយចំពោះបញ្ហាទាំងឡាយកុំភ័យកុំតក់ស្លុតពេកអីភ័យទៅធ្វើឲ្យរឿងកាន់តែស្មុគស្មាញឡើងបើរឿងអាចដោះស្រាយបានកុំបារម្ភពេកអីដោះស្រាយទៅតែបើប្រឹងហើយនៅតែដោះមិនបានក៏គ្មានអីត្រូវកើតទុកពេកដែរព្រោះបើមួម៉ៅទៅដោះអីមិនចេញដដែលមានតែបង្កើនទុកបន្ថែមទៀតប៉ុណ្ណោះរៀនទទួលយកការពិតរៀនព្រមតាមសមត្ថភាពដែលអ្នកមានទើបមិនសូវកើតទុក្ខស្វែងយល់ពីជីវិតជីវិតយើងម្នាក់ៗមានឧបសគ្គច្រើនណាស់ដែលតម្រូវឲ្យយើងហ៊ានប្រឈមមុខដោយស្មារតីរឹងប៉ឹងការតស៊ូព្យាយាមក្តីសង្ឃឹមនិងភាពអំណត់អត់ធន់វិថីជីវិតមិនរាបស្មើរហូតទេមានឡើងមានចុះមានទាបមានខ្ពស់មានសុខមានទុក្ខមានជួបមានព្រាត់មានខាតមានចំណេញជារឿងធម្មតាដូច្នេះត្រូវបង្កើនស្មារតីចម្រើនប្រាជ្ញាប្រាប់ខ្លួនឯងឲ្យហ៊ានទទួលយកការពិតទាំងឡាយទាំងល្អទាំងមិនល្អដែលកើតឡើងក្នុងជីវិតនេះពេលជួបរឿងល្អហ៊ានទទួលយកទៅតែកុំជួបពេកពេលជួបរឿងមិនល្អក៏ត្រូវតែហ៊ានទទួលហើយព្យាយាមដោះស្រាយឲ្យអស់ពីលទ្ធភាពទៅដោះបានប៉ុណ្ណាយកប៉ុណ្ណឹងទៅកុំកើតទុកពេកអីគ្មានអ្នកណាមានសមត្ថភាពដោះបានគ្រប់បញ្ហាទេហើយកុំសូវប្រៀបធៀបជីវិតអ្នកទៅនឹងជីវិតគេអីខ្សែជីវិតម្នាក់ៗមិនដូចគ្នាទេគេជួបរឿងគេយើងជួបរឿងយើងតែអ្នកអាចរៀនសូត្រពីគេបានខ្លះ ជីវិតនេះតែងមានបញ្ហា ហើយបញ្ហាបានបង្រៀនអ្នកឲ្យរឹងមាំជាងមុន រៀនញញឹមដាក់បញ្ហា កុំយំដាក់បញ្ហា ទើបជីវិតមិនសូវមានទុក្ខ បើប្រាថ្នាសេចក្តីសុខដល់ខ្លួនឯង សូមកុំផ្ដល់សេចក្តីក្តៅក្រហាយដល់អ្នកដទៃ ព្រោះកម្មនឹងរត់មករកម្ចាស់វិញមិនខាន មានជួបមានព្រាត់ មានសុខមានទុក្ខជារឿងធម្មតា រៀនទទួលយកទាំងពីរ ទៅដល់ណាក៏ជួបដែរ កុំកំណាញ់ពាក្យលើកទឹកចិត្តពេលគេធ្វើបានល្អ អ្នកបានបុណ្យផង បានមិត្តភាពផង បានជួយពង្រីកអំពើល្អផង ខឹងហើយគុំគួនចងពៀគ្នា នាំឲ្យកើតទុក្ខក្តៅក្រហាយវែងឆ្ងាយ កំណើតវិលវល់កើតមកជាសត្រូវនឹងគ្នា បើខឹងឲ្យឆាប់បាត់ កុំចងពៀគ្នា បំណងប្រាថ្នាមិនចេះតែបានសម្រេចគ្រប់ពេលទេ ហេតុមិនគ្រប់ មិនបានសម្រេចឡើយ រៀនទទួលស្គាល់ការពិត ទើបមិនសូវមានទុក្ខ កុំមានះពេក កុំពូកែតែឯងពេក កុំចេះគ្រប់រឿងពេក កុំអួតពេក ស្ងាត់ខ្លះ ស្ដាប់គេខ្លះក៏ល្អដែរ និយាយច្រើនតែអត់ប្រយោជន៍ យូរៗទៅអស់តម្លៃខ្លួនឯង ពាក្យពិត ពាក្យមានប្រយោជន៍ មើលកាលសិនសឹមនិយាយ ខឹងក្រោធច្រើន មួម៉ៅច្រើន ទុក្ខក៏ច្រើន បើខឹងឲ្យឆាប់បាត់ កុំគុំទុកក្នុងចិត្តអី រៀនដូរចិត្ត ដូរអារម្មណ៍ ដូររឿង សាងល្អឲ្យហើយ កុំចាំថ្ងៃស្អែក ជីវិតមិនទៀងទេ ខំសាងបុណ្យបានជាទ្រព្យជាប់តាមខ្លួន ទម្លាប់និយាយដោយចិត្តមេត្តា ដោយពាក្យពិរោះពិសា ហើយមើលពេលផង អ្នកបានបុណ្យផង បានមិត្តភាពផង មិនបៀតបៀនអ្នកដទៃដោយកាយឬវាចា ជាមហាបុណ្យដ៏ធំធេង កើតជាតិណាណា មានអាយុវែង សុខភាពល្អ មានគេចូលចិត្តច្រើន អត់ធន់ចំពោះការលំបាក អត់ធ្មត់ចំពោះពាក្យសម្ដីអ្នកដទៃ អត់ឱនចំពោះទោសកំហុសទាំងឡាយ មិនតបតទាំងកំហឹង ជាជ័យជំនះដ៏ធំធេង គឺឈ្នះសេចក្តីក្រោធក្នុងចិត្តអ្នក អ្នកបានត្រជាក់ចិត្ត ហើយមិនមានពៀវេរា អុចអាលឲ្យគេឈ្លោះគ្នា បាបខ្លាំងណាស់ ហើយមានកម្មពៀទៀត កើតជាតិណាណា បែកបាក់កូនចៅ រស់នៅមិនសុខទេ ពេលនិយាយស្ដីឲ្យចេះគិតក្រែងចិត្តគេខ្លះផង វាចាមិនល្អនាំឲ្យមានបាបកម្មពៀរវេរា។